subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ channel share វត្ត ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ផ្លាច់ ផ្លាច់ ជា រៀង រាល់ ថ្ងៃ បន្តិច ទៀត ប្រព័ន្ធ telescope ថ្មី នឹង លេច ឡើង ក្រោម ការ ចាប់ ដៃ រវាង ចិន និង អាហ្វ្រិក ខាង ត្បូង ប្រភព ពី ប៉េកាំង ប្រទេស ចិន និង អាហ្វ្រិក ខាង ត្បូង កំពុង តែ បង្កើត កិច្ច សហប្រតិបត្តិ ការ ក្នុង ការ វិវត្ត telescope ប្រារព្ធលោកវិជុដ៏ធំបំផុតមួយនៅលើពិភពលោកដើម្បីជួយបកស្រាយពីប្រភពដើមនិងការវិវត្តរបស់ចក្រវាលយើងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងាររបស់សារព័ត៌មានចិនស៊ីនហួរនៅថ្ងៃនៅព្រឹកថ្ងៃប្រហ័ស ទី 14ខែកញ្ញាឆ្នាំ2018នេះប្រព័ន្ធ នៃភពផែនដីជាមួយនឹងស្នូលកណ្ដាលនៅក្នុងប្រទេសអូស្ត្រាលីនិងអាហ្វ្រិកខាងត្បូងជាទីដែលអស់ជាទីដែលការអង្កេតមីគីវេកាឡាស៊ីមានលក្ខណៈល្អប្រសើរនិងមានការអតិពលវិទ្យុតិចតួចបំផុតបន្ថែមពីនេះ SKA នឹងចាប់រលកវិទ្យុលំហអាកាសស្រទាប់ជ្រៅជាមួយនឹងសមត្ថភាពខ្លាំងជាង40ដងបើធៀបទៅនឹងឧបករណ៍វិទ្យុដទៃទៀតការចាប់សញ្ញានេះពិតជាមានភាពចាំបាច់ដើម្បីឲ្យក្រុមអ្នកវិទ្យាសាស្ត្រធ្វើការវិភាគអំពីទិន្នន័យទាំងអស់ហើយយល់បន្ថែមអំពីការកកើតនៃកាឡាក់ស៊ីនៅក្នុងចក្រវាលដែលគ្មានព្រំដែនកំណត់ច្បាស់លាស់នេះ មុននឹងចោះកិច្ចព្រមព្រៀងជាមួយនឹងប្រទេសអាហ្វ្រិកខាងត្បូងពេលនេះប្រទេសចិនក៏មានចាក់តេឡេស្យូមយៈធំផ្ដាច់គេនៅលើពិភពលោករួចទៅហើយនោះគឺហ្វាសដែលសិក្សាអំពីថាមពលតារានានានៅក្នុងកាឡាក់ស៊ី នឹងបង្ហាញអំពីភាពរីកចម្រើនទៅមុខខ្លាំងនៃវិស័យស្រាវជ្រាវវិទ្យាសាស្ត្រនិងឱកាសរបស់ចិនថែមទៀតផងគូបញ្ជាក់ដែរថាឆេលេសយុំម៉ាកេតដែលទំនើបជាងគេរបស់អាហ្វ្រិកត្រូវបានដាក់ឲ្យដំណើរការនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងកាលពីខែកក្កដាឆ្នាំ 2018 ហើយវានឹងត្រូវបញ្ជូនទៅក្នុងគម្រោង SKA នៅក្នុងដំណាក់កាលទី 1 នៅឆ្នាំ 2020 សម្រាប់ប្រទេសចិនវិញត្រូវបានគ្រប់គ្នាទទួលស្គាល់ថាមានភាពនាំមុខក្នុងការឆ្នៃនិងផលិតបន្ទះស្រូបសញ្ញាដែលគេហៅកាត់ថាអង់តែនដែលមានមុខកាត់ 15 ម៉ែត្រហើយប្រការនេះពិតជាចាំបាច់ណាស់សម្រាប់គម្រោង SKA ទាំងមូល បាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា